បាទរបស់ពិសេសប្រវៃមកទឹកឈៀងបាទប្រហោងចកូនកៅបាទម្សិលមិញបានបញ្ចុះរួចរាល់ហើយបាទបញ្ចុះបាទចង្គមស្ដេចឫស្សីបាទប្រវៃមកទឹកឈៀងបាទធំស្អាតណាស់គាត់តែបញ្ចុះហើយសាច់ចកូននឹងប្រែបាទប្រែពណ៌ប្រវែងមួយទឹកបាទមួយទឹក4លីបាទចង្គមស្ដេចឫស្សីបាទប្រវែងមួយទឹក4លីធំពិសេសមែនតែនសាច់ស្អាតមហាពិសេសបាទទៀតចេញដំណើរទៅស្រោបហើយបាទ